이사 오늘 처음 기도했는데 아주 기도 또 잘하고 아주 몸찬양도 아주 너무들 예쁘게 잘해서 너무 감사해요.ពិតជាអរគុណមែនទែនសម្រាប់វិសាគឺជានៅទីមួយដែលគាត់បាននាំមកក្នុងកម្មវិធីអន្តរជាតិសង្គមគណហ្នឹងគឺពិតជាការរៀបចំអន្តរជាតិបានយ៉ាងល្អហើយយើងក៏បានរៀបចំដែលមានការជំរៀងកាយវិការកាយវិការផងព្រះអង្គយ៉ាងល្អមែន 몸찬양이 너무 은혜스러워가지고 물품 봤어. ដោយសារតាមរយៈជំរៀងកាយវិការហ្នឹងគឺទទួលបានទទួលមែនទែនខ្ញុំតែចង់មកទឹកនេះហ្នឹង 아주 십자가의 그 그리스도를 아주 잘 표현한 것 같아요. គឺពួកយើងហាក់បីដូចជាបានពិពណ៌នានៅកាយវិការអំពីជាឆ្កាងនៃព្រះគ្រីស្ទ 오늘 하나님 말씀은 창세기 3장 15절 말씀입니다. នៅថ្ងៃនេះព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរលោកុបាតចំពោះ3ខ15 다음 주 예배 전에는 우리 터뜨리어가 구원의 길 5분 메시지 전하도록 그렇게 하겠습니다. ហើយនៅក្នុងសប្តាហ៍ក្រោយមុនពេលដែលយើងចូលទៅចាត់ព្រះបន្ទូលព្រះរាជគឺជំនាញនឹងឡើងមកធ្វើព្រះនិសិទ្ធព្រោះវិនិច្ឆ័យខាង 창세기 3장 15절 같이 함께 합독하겠습니다. ឥឡូវសូមយើងបានសូត្ររួមគ្នានៅក្នុងលោកុបាតចំពោះ3ខ15 1 2 3 여호와 원수와 대리하고 내 우승과 원수는 대리하리니 내 우승은 그는 그의 발꿈치를 상하게 할 것이니라 하시고 여기 기냐. 자, 신앙생활은 하나님께서 은혜로 시작하게 하셨습니다. 우리에게. អញ្ចឹងចំពោះជីវិតនៃសេចក្តីជំនឿព្រះជាម្ចាស់ទ្រង់បានឲ្យយើងចាប់ផ្ដើមចេញគេហៅចេញមកពីព្រះគុណរបស់ទ្រង់ 하나님의 은혜가 아니고서는 누구든지 예수를 주라 시인할 수가 없습니다. ហើយបើសិនជាមិនមែនជាថាព្រះគុណរបស់ផងព្រះអង្គហ្នឹងអត់មានអ្នកណាគេដែលអាចនិយាយថាព្រះយេស៊ូវហ្នឹងព្រះអង្គគឺជាគេថាព្រះគ្រីស្ទ 하나님께서 은혜를 주셔서 우리가 예수가 여자의 후손으로 오신 그리스도라는 사실을 알게 하셨습니다. 그 사실을 믿음으로 우리가 하나님 자녀의 축복을 누리게 됐습니다. 우리의 믿음의 내용은 그리스도의 십자가의 죽으심과 부활입니다. 그 사실을 믿을 때 하나님께서 우리에게 은혜로 삶이 되어지게 하십니다. 우리의 삶의 방식, 구원받은 하나님 자녀의 삶의 방식은 믿음입니다. 사람이 많이 필요한 게 아니라 믿음이 필요한 겁니다. 이 캄보디아 복음화를 위해서 정말로 필요한 것은 여러분들과 같은 믿음의 사람입니다. 하나님께서 여자의 후손을 이 땅에 보내신다고 약속하신 것은 우리의 능력으로 창세기 3장의 문제를 해결할 수가 없기 때문에 그렇습니다. 그래서 하나님께서 은혜로 여자의 후손을 우리에게 주셨습니다. 죄인을 구원하기 위해서 죄 없는 분이 오신 겁니다. 아담과 하와 이후에 사람의 후손은 모두가 다 죄 아래 태어납니다.
그래서 죄 없이 성령으로 여자의 후손으로 오신 분이 예수님입니다. ហើយអ្នកដែលបានប្រសូតមានថាបានយាងមកដោយព្រះវិញ្ញាណបរិសុទ្ធជាអ្នកដែលមិនមានបាបសោះគឺជាព្រះយេស៊ូវ 죄 없는 몸으로 오셔서 죄를 담당하신 겁니다. គឺទ្រង់បានយាងមកជារូបកាយដែលពុំមានបាបទេប៉ុន្តែគឺទ្រង់បានផ្ទុកនៅអំពើបាប 이 사실이 영적 비밀입니다. ហើយការពិតនោះគឺជាសេចក្តីពិតខាងឯកជន 그런데 하나님께서 우리에게 은혜로 이 사실을 알게 하셨습니다. ប៉ុន្តែព្រះជាម្ចាស់ទ្រង់បានបើកបង្ហាញអំពីការពិតនឹងមកកាន់យើងដោយព្រះគុណទ្រង់ 은혜 입은 우리의 삶의 방식은 믿음입니다. ហើយវិធីសាស្ត្រនៅក្នុងការរស់នៅរបស់យើងរាល់គ្នាដែលប្រកបដោយព្រះគុណរបស់ផងព្រះអង្គគឺតាមរយៈសេចក្តីជំនឿ 그리스도께서 십자가의 죽으심으로 창세기 3장의 문제를 끝내셨다라는 사실을 믿는 겁니다. អញ្ចឹងគឺជាការដែលយើងជឿថាតាមរយៈឆេះស្កាងនៃព្រះគ្រីស្ទដែលបានបញ្ចប់នៅបញ្ហាលោកបាត់ពិភព3របស់យើង 부활하신 주님이 우리와 함께 하신다는 사실을 믿는 겁니다. ហើយគឺជាការដែលយើងជឿនៅការពិតថាព្រះអង្គម្ចាស់ដែលទ្រង់បានមានជីវិតរស់ឡើងវិញនោះគឺទ្រង់គង់នៅជាមួយនឹងយើង 그때 우리는 하나님의 자녀로서 은혜로서 되어지는 삶을 살게 되어집니다. នៅពេលនោះហើយដែលយើងរស់នៅក្នុងជីវិតមួយដែលវាត្រូវតែអាចទៅរួចតាមរយៈព្រះគុណរបស់ផងព្រះអង្គក្នុងនាមជាកូនរបស់ព្រះជាម្ចាស់ 창세기 3장 아담과 하와의 범죄로부터 시작된 이 땅의 문제는 사람의 능력과 사람의 방법으로는 해결될 수 있는 것이 아닙니다. ចំពោះបញ្ហាដែលចូលមកកាន់លោកកៃតាមរយៈការដែលប្រព្រឹត្តរំលងដែលមានចែងនៅក្នុងលោកបានចំពោះ3ហ្នឹងគឺมันអាចពឹងអានលើសមត្ថភាពឬក៏វិធីសាស្ត្ររបស់មនុស្សឲ្យអាចដោះស្រាយបានដែរ 이 땅 캄보디아의 문제 또한 이 창세기 3장의 문제에 잡혀 있는 겁니다. អញ្ចឹងមិនថានៅលើខណ្ឌដីនេះហើយនៅក្នុងប្រទេសកម្ពុជាគឺត្រូវបានចាប់ជាប់ដោយបញ្ហាលោកបាត់ពិភព3 사탄의 권세 아래 놓여 있습니다. គឺត្រូវបានជាប់នៅក្រោមអំណាចរបស់អរិយសត្តា 어떤 사람도 예외 없이 귀신을 섬길 수밖에 없습니다. ចឹងហើយបានជានាំឲ្យគ្រប់មនុស្សទាំងអស់មិនលើកលែងសំបីតែមួយសោះគឺគេប្រតិបត្តិចំពោះអរិយ 죄와 사망의 법에 묶여 있기 때문에 그렇습니다. ផលគឺដោយសារតែគេត្រូវបានចងជាប់ជាមួយនឹងច្បាប់នៃអំពើបាបនិងសេចក្តីស្លាប់ 이 문제가 여러분 눈에 정확히 보여져야 됩니다. បញ្ហាមួយនោះគឺយើងត្រូវតែមើលឲ្យបានច្បាស់លាស់ដោយផ្ទៃរបស់យើង 그래서 이 땅에 열심히 살지만 지옥 배경 아래에서 원치 않는 문제를 계속 당하게 됩니다. ចឹងហើយបានជានៅក្នុងជីវិតរស់នៅលើលោកីគឺបានមានថាបានជួបជាមួយនឹងបញ្ហាដែលរងទុក្ខលំបាកដែលខ្លួនក៏មិនប្រាថ្នាចង់បានដោយសារតែមានសព្ទានៃស្ថានភាព 가정의 문제가 창세기 3장에서 시작되고 있다는 사실이 보여져야 됩니다. យើងត្រូវតែអាចមើលឃើញអំពីបញ្ហាខាងវិញ្ញាណដែលកើតមាននៅក្នុងក្រុមគ្រួសាររបស់យើងគឺវាចេញអំពីលោកបាត់ពិភព3 인간관계의 어려움이 여기에서 시작되고 있다는 사실이 보여져야 됩니다. ហើយឲ្យយើងអាចមើលឃើញឲ្យបានច្បាស់លាស់ថាចំពោះការគេហៅការលំបាកនៅក្នុងទំនាក់ទំនងជាមួយនឹងមនុស្សហ្នឹងគឺវាផ្ដើមចេញមកពីបញ្ហានេះដែរ 캄보디아의 영적인 문제와 어려움이 여기에서 시작됐다는 것이 보여져야 됩니다. យើងក៏ត្រូវតែអាចមើលឃើញផងដែរថាការលំបាកនៅក្នុងកម្ពុជាបញ្ហាខាងឯកពលវិញ្ញាណនៅក្នុងកម្ពុជាគឺវាកើតចេញអំពីចំណុចនេះមក 이 사실로 보여지면 문제 해결은 너무나 쉽습니다. ហើយបើសិនជាយើងអាចមើលឃើញនៅការពិតទាំងអស់នឹងយ៉ាងជាក់ស្ដែងនោះក៏នឹងអាចងាយស្រួលនៅក្នុងការដែលមានចម្លើយទៅ 우리 가정에 예수가 그리스도로 임하면 문제 끝난다는 사실이 보여지는 겁니다. ចឹងយើងនឹងអាចមើលឃើញថាប្រសិនបើព្រះយេស៊ូវគ្រីស្ទទ្រង់បានសង្កត់គង់នៅក្នុងក្រុមគ្រួសាររបស់យើងទូបញ្ហានៅក្នុងក្រុមគ្រួសាររបស់យើងទូបានកើត 저 우리 필리핀 거기가 뭐였지 이름이? ចឹងឯង 증하에 거기 가면 그냥 이름 없는 수많은 사람들이 그냥 힘들게 고통당하다가 죽었습니다. ជាបើសិនជាយើងទៅកន្លែងគឺថាឃ្លីហ្វីលយើងហៅថាចឹងឯងហ្នឹងគឺយើងនឹងឃើញមានដូចថាអ្នកជាច្រើនណាស្នាស្នាមនៃអ្នកជាច្រើនដែលបានស្លាប់ទៅមុននឹងស្លាប់គឺបានរងទុក្ខវេទនា 한국에도 6.25 전쟁이라고 하는 그 전쟁이 있었습니다.
នៅក្នុងប្រទេសកូរ៉េក៏ធ្លាប់កាត់មានសង្គ្រាមដែរកាលពីសម័យមុន 그 전쟁이 일어나자마자 수천 명이 그 이름 없이 그냥 죽임을 당했습니다. នៅក្នុងកាលដែលកាត់ឡើងនៅសង្គ្រាមហ្នឹងគឺមានមនុស្សច្រើនដែលមិនអាចរាប់ឈ្មោះអស់ដែលថារាប់ពាន់នាក់ដែលត្រូវបាត់បង់ជីវិត 그냥 그때 당시에 감옥에 있었던 사람들 그냥 다 죽였습니다. ហើយនៅក្នុងចំនួននោះផងដែរអ្នកដែលត្រូវដែលជាប់គុកនោះគឺត្រូវតែសម្លាប់ចោលទាំងអស់នោះ 사람들은 그렇게 사람이라고 할 수 없을 만큼 잔인하게 그런 문제들을 저지릅니다. អញ្ចឹងទៅមានថាមនុស្សហ្នឹងគឺគេសាហាវខុសខើលែងមានសារជាតិជាមនុស្សដែលប្រព្រឹត្តនៅសេចក្តីដែលថាដល់សែនខុសខើកាត់ឡើង 전 세계에 있는 모든 민족들이 그러한 고통 중에 있습니다. អញ្ចឹងទៅដែលនាំឲ្យបណ្ដារះទូទាំងប្រទេសហ្នឹងគឺរងទុក្ខនៅអាកាសឈឺចាប់ 하나님 보시기에 이 세상에 훌륭한 사람은 없습니다. អញ្ចឹងនៅពេលដែលព្រះជាម្ចាស់បានព្រមបីមកហ្នឹងគឺអត់មាននរណាម្នាក់អស់ចាអីទេនៅលើលោកបីហ្នឹង 저 훌륭한 교황으로부터 시작해가지고 저 깡패 등호까지 한 사람도 훌륭한 사람은 없습니다. អញ្ចឹងគឺមានថាត្រឹមតូចមកថាចាប់តាំងពីអ្នកដែលគេរាប់ថាជាអ្នកអស្ចារ្យរហូតដល់ពួកគេហៅដូចពួកអ្នកបងធំបងតូចហ្នឹងគឺអត់មាននរណាម្នាក់ដែលរាប់ថាល្អ 저 또한 그리스도 없으면 쓰레기하고 똑같습니다. អញ្ចឹងរួមទាំងខ្ញុំផងដែរបើសិនជាខ្ញុំមិនមានព្រះគ្រីស្ទទេខ្ញុំត្រឡប់ដូចជាសម្រាប់ 그리스도 예수 안에서 하나님이 보시기 때문에 우리를 의롭다 칭하시고 아름답다고 말하는 겁니다. អញ្ចឹងទៅដោយសារតែថាតាមរយៈព្រះគ្រីស្ទយេស៊ូវនឹងហើយដែលទ្រង់បានរាប់យើងថាជាអ្នកសុចរិតហើយជាអ្នកដែលល្អណាស់ 여러분들만이 캄보디아의 미래 소망입니다. គឺមានតែអ្នករាល់គ្នានឹងហើយដែលជាសេចក្តីសង្ឃឹមសម្រាប់ប្រទេសកម្ពុជា 그 이유는 여러분들이 하나님의 은혜를 입었기 때문에 그렇습니다. ហេតុផលគឺដោយសារតែយើងរាល់គ្នាមាននៅព្រះ 노아 시대에 노아가 하나님 앞에 은혜를 입었습니다. នៅក្នុងចំនួនរបស់លោកណូអេគឺជាអ្នកដែលប្រកបដោយព្រះគុណព្រះ 노아를 통해서만 홍수를 이길 수가 있습니다. គឺមានតែតាមរយៈណូអេប៉ុណ្ណោះដែលអាចយកឈ្នះលើគ្រោះទឹកចំនួនធំ 이 사실을 믿는 믿음 위에 하나님의 은혜입니다. អញ្ចឹងសេចក្តីពិតនៅលើសេចក្តីជំនឿហ្នឹងគឺជាព្រះគុណរបស់ព្រះ 하나님께서 여러분에게 창세기 3장 15절 여자의 후손의 비밀을 알게 하셨습니다. ព្រះជាម្ចាស់បានបានសម្ដែងឲ្យយើងរាល់គ្នាបានដឹងអំពីលោកបានជំពូក3ខ15ពីពុទ្ធត្រៃ 그 여자의 후손은 하나님이 하나님을 나타내신 겁니다. អញ្ចឹងនៅក្នុងសេចក្តីដែលចែងវាថាពុទ្ធត្រៃហ្នឹងគឺជាការដែលព្រះជាម្ចាស់ទ្រង់បានសម្ដែងអំពីព្រះអង្គទ្រង់គឺជាព្រះជាម្ចាស់ 하나님이 직접 오셔서 우리를 흑암의 권세에서 건져내서 그의 사랑의 아들의 나라로 옮기셨습니다. អញ្ចឹងទៅគឺព្រះទ្រង់បានយាងមកដោយផ្ទាល់អង្គទ្រង់ហើយទ្រង់បានរំដោះយើងឲ្យរួចចេញពីអំណាចនៃសេចក្តីនិមិត្តហើយដូរយើងឲ្យចូលនៅក្នុងនគរនៃព្រះរាជបុត្រារបស់ទ្រង់ 여자의 후손 예수님이 오셔서 사망의 세력을 잡은 자 마귀를 꺾어버리고 죽기를 무서움으로 종로로 타는 우리를 살리신 겁니다. ហើយព្រះអង្គម្ចាស់ព្រះយេស៊ូវទ្រង់បានយាងមកហើយគឺទ្រង់បានរំដោះឲ្យយើងរួចចេញអំពីគេហៅជីវិតដែលត្រូវស្លាប់នៃថាពេញមួយជីវិតដោយព្រោះតែសេចក្តីខ្លាចហ្នឹងហើយដោយសារតែអ្នកដែលមានអំណាចដែលនៅនៃអាកាសដែលបានចាប់ជាប់នៅគ្រប់មនុស្សទាំងអស់ 그 여자의 후손이 오셔서 우리를 죄의 법에서 저주 재앙에서 건지신 겁니다. អញ្ចឹងគឺទ្រង់បានព្រះយេស៊ូវទ្រង់បានយាងមកហើយទ្រង់បានរំដោះយើងឲ្យរួចអំពីច្បាប់នៃអំពើបាបគឺរួចចេញពីបាបនិងបណ្ដាសាចោល 예수님은 종교 지도자가 아닙니다. ព្រះយេស៊ូវមិនមែនជាមេដឹកនាំចង្អុលបង្ហាញនៃលទ្ធិសាសនាមួយនៅឡើយ 우리의 죄를 짊어지시고 십자가에서 죽으셨습니다. គឺទ្រង់បានផ្ទុកនៅរាល់អំពើបាបរបស់យើងទាំងអស់ហើយទ្រង់បានសគត់នៅលើឈើស្តា 그래서 죄의 대속자 이렇게 얘기합니다. អញ្ចឹងហើយបានជាហៅទ្រង់ថាគឺជាអ្នកដែលប្រោះគេហៅលួសនៅអំពើបាបជំនួសយើង 이 사실을 증거하기 위해서 레위기서 17장 11절에서 미리 말씀하고 있습니다.
ដើម្បីជាសេចក្តីបន្ទាល់នៅក្នុងចំណុចមួយនឹងហើយបានជាមានចែងជាមុននៅក្នុងលេវីវិន័យចំពោះ17ខ11 육체의 생명은 피에 있다. បាត់ជីវិតហ្នឹងគឺស្ថិតគឺមានស្ថិតនៅក្នុងឈាម 그러므로 그 피를 내가 너에게 주어서 그 피를 제단에 뿌려 너희의 생명을 위하여 속죄하게 하였다. ដូច្នេះហើយគឺមិនថាដូច្នេះហើយបានផ្ដល់លោហិតនឹងឈាមនឹងទៅឲ្យឯងរាល់គ្នាដូច្នេះហើយចូលយកឈាមនឹងប្រោះនៅលើអាសនៈនឹងហើយអាសនៈនឹងទៅគឺដើម្បីឲ្យតាមរយៈឈាមនឹងគឺប្រោះលាស់នៅអំពើបាបរបស់ឯង 생명이 피에 있으므로 피가 죄를 사하게 된다. 속하느니라. អញ្ចឹងទៅមិនថាគឺជីវិតហ្នឹងគឺនៅក្នុងឈាមហើយឲ្យឈាមនឹងឲ្យដែលប្រោះលាស់ឲ្យដូចជាបាប 이 비밀이 십자가의 비밀입니다. ហើយអាកំបាំងហ្នឹងគឺជាអាកំបាំងនៃឈើឆ្កាង 그래서 그가 찔림은 우리의 허물 때문이요 그가 상함 우리의 죄악 때문이라. 이사야 53장 5절에서 말하고 있습니다. អញ្ចឹងបានជាមានចែងនៅក្នុងអេសាយចំពោះ53ដែលចែងអំពីអង្គទ្រង់ដែលទ្រង់បានរងរបួសដោយសារតែអំពើទុច្ចរិតអំពើរំលងរបស់យើង 그가 징계를 받음으로 우리가 평화를 누리고 그가 채찍에 맞음으로 우리가 나음을 입었도다. ហើយមិនថាតាមរយៈស្នាមចំនៅលើអង្គទ្រង់ហើយដែលនាំឲ្យយើងបានជាមិត្តជាមួយនឹងព្រះជាម្ចាស់វិញ 우리는 양 같아서 우리 길로 가고 있었는데 여호와께서 우리의 죄를 그에게 그리스도께 담당시켰다. ថាយើងរាល់គ្នានឹងប្រៀបដូចជាជាមដែលអត់មានវាจะត្រូវបានបាច់ផ្ញើទៅហើយអំពើបាបរបស់យើងរាល់គ្នាហ្នឹងគឺព្រះយេហូវ៉ាទ្រង់បានផ្ទុកទៅលើអង្គទ្រង់ 염소와 송아지의 피로 하지 아니하시고 그리스도 예수 그의 피로 단번에 우리로 성소에 들어가게 하셨다. 하나님께로 나아가게 하셨다. 이걸 말씀하고 있습니다. ហើយក៏និយាយអំពីផ្លូវដែលយើងអាចទៅនៅឯចំពោះព្រះជាម្ចាស់គឺដោយសារតែលោហិតនៃព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនឹងឯងគឺមិនមែនយកឈាមពពែឈ្មោលឬក៏ឈាមគោយកមកថ្វាយទេ 여러분을 은혜로서 구원하실 때는 여러분 가정과 여러분의 후대까지 하나님께서 구원할 계획을 가지시고 부르신 겁니다. ចឹងទៅនៅក្នុងការដែលទ្រង់បានសង្គ្រោះយើងរាល់គ្នាដោយព្រះគុណគឺទ្រង់មាននៅគម្រោងផែនការដែលសង្គ្រោះថាមានគម្រោងផែនការនៅក្នុងការដែលសង្គ្រោះទាំងក្រុមគ្រួសាររបស់យើងគឺតាមរយៈយើង 사도행전 16장 31절 주 예수를 믿으라 그리하면 너와 네 집이 구원을 받으리라 말씀합니다. ដូចនេះចែងនៅក្នុងកិច្ចការចំពោះ16ខ31ថាបើសិនជាអ្នកជឿដល់ព្រះយេស៊ូវហើយគឺអ្នកនឹងបានសង្គ្រោះហើយក្រុមគ្រួសាររបស់អ្នកហ្នឹងក៏នឹងបានសង្គ្រោះដែរ 여러분이 아까 그 몸찬양을 통해서 표현한 그리스도의 십자가가 바로 이 피 언약의 성취입니다. ហើយអំបញ្ញមិញតាមរយៈក្រុមយុវជនយើងដែលឡើងមកជំរាបកាយវិការហ្នឹងគឺជាការបង្ហាញពរនីអំពីឈើឆ្កាងនៃព្រះគ្រីស្ទនឹងឯងគឺសំដៅទៅលើការដែលបំពេញនៅសេចក្តីសញ្ញានៃលោហិតនឹងបានជាសម្រេច 이 사실을 믿을 때 사단과 귀신의 세력이 꺾이게 되는 겁니다. នៅពេលដែលយើងមានសេចក្តីជំនឿជឿលើការពិតហ្នឹងនោះអំណាចរបស់អរិយសាស្ត្រនិងពួកអរិយសាស្ត្រនឹងវានឹងត្រូវបាន 우리 가정의 어려움과 저주 실패의 문제가 끝나는 겁니다. ហើយការលំបាកដូចជាបណ្ដាសានិងភាពបរាជ័យដែលកើតមាននៅក្នុងក្រុមគ្រួសាររបស់យើងវានឹងត្រូវបញ្ចប់ទៅដែរ 나의 삶을 덮고 있는 어둠이 떠나가는 겁니다. ហើយសេចក្តីងងឹតដែលបានគ្របនៅលើជីវិតរបស់យើងក៏នឹងត្រូវចាក់ចេញទៅដែរ 이 비밀이 십자가에서 피 흘려 죽으신 그리스도 예수를 믿는 믿음의 역사입니다. នោះគឺជាកិច្ចការអស្ចារ្យដែលធ្វើនៅលើដែលទ្រង់បានធ្វើនៅលើសេចក្តីជំនឿដែលជឿលើឈើឆ្កាងនៃព្រះយេស៊ូវដែលជាព្រះគ្រីស្ទនឹងឯងដែលបានដោះស្រាយនៅរាល់បញ្ហាទាំងនោះ 그 그리스도 예수 여자의 후손이 바로 하나님 우리와 함께하는 임마누엘의 비밀입니다. ហើយព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលជាពុទ្ធស្ត្រីនឹងគឺជាអាកំបាំងនៃអេម៉ាញូអែលដែលព្រះជាម្ចាស់គង់នៅជាមួយនឹងយើង 이 땅에 다른 이름을 우리에게 주신 적이 없습니다. 오직 예수 그리스도입니다. ព្រះអង្គមិនដែលប្រទាននាមណាមកកាន់យើងផ្សេងនោះទេគឺមានតែនាមនៃព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតែមួយប៉ុណ្ណោះ 영원한 천국 백성으로 생명의 길을 갈 수 있는 길은 오직 십자가에서 죽으신 그리스도 예수밖에 없습니다.
ចឹងផ្លូវដែលឲ្យយើងអាចទៅឯនគរស្ថានសួគ៌ផ្លូវទៅកាន់ជីវិតបានគឺមានតែតាមរយៈនាមនៃព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតែមួយអង្គប៉ុណ្ណោះ 이 왕 되시고 제사장 되시고 선지자 되신 그리스도 예수를 믿는 여러분이 그리스도인입니다. ហើយយើងរាល់គ្នាដែលមានសេចក្តីជំនឿជឿលើព្រះអង្គម្ចាស់ព្រះគ្រីស្ទយេស៊ូវដែលទ្រង់គឺជាបូជាចារ្យដ៏ពិតជាហោរាដ៏ពិតនិងជាស្ដេចដ៏ពិតហ្នឹងគឺយើងនឹងហើយជាគ្រីស្ទាន 그리스도 안에서 우리는 생명 안에서 왕 노릇하는 사람입니다. ហើយមិនថានៅក្នុងព្រះគ្រីស្ទហ្នឹងគឺយើងរាល់គ្នាដែលជាអ្នកដែលបានសោយរាជ្យនៅលើជីវិតហើយ 이제 죄의 문제 가운데 잡혀 있는 사람이 아니라 은혜로서 사는 사람입니다. អញ្ចឹងយើងមិនមែនជាអ្នកដែលត្រូវចាប់ជាប់ជាមួយនឹងអំពើបាបទេគឺជាអ្នកដែលរស់នៅដោយព្រះគុណរបស់ព្រះ 세상을 살리고 나를 살리고 만나는 모든 사람을 살릴 수 있는 십자가의 길, 십자가의 도, 그 비밀을 가진 사람입니다. គឺជាអ្នកដែលមានសេចក្តីអានបំបាំងគឺដំណឹងពីឈើឆ្កាងផ្លូវនេះឈើឆ្កាងហើយអាចព្រមតាមខ្លួនឯងមកកាន់ក្រុមសាសដូចជា 구원받은 하나님 자녀의 삶의 방법은 믿음입니다. ហើយវិធីសាស្ត្រនៃអ្នកដែលជាកូនព្រះដែលទទួលបានសេចក្តីសង្គ្រោះហ្នឹងគឺរស់តាមតាមរយៈសេចក្តីជំនឿ 믿음은 핵심적으로 예수께서 십자가에서 다 이루시고 지금 나와 함께 하신다는 사실을 믿는 믿음입니다. ហើយសេចក្តីជំនឿហ្នឹងគឺជាការដែលជឿថាតាមរយៈឈើឆ្កាងនៃព្រះយេស៊ូវដែលទ្រង់បានបំពេញជាសម្រេចហើយទ្រង់ក៏បានគង់នៅជាមួយនឹងយើងរាល់គ្នា 아담과 하와의 범죄한 사건 이후에 모든 사람은 삶의 방식이 애쓰고 힘쓰고 수고하고 땀 흘리고 노력하고 열심히 사는 거였습니다. ហើយអ្វីដែលជាវិធីសាស្ត្ររបស់មនុស្សទាំងឡាយដែលគេហៅបន្ទាប់ពីជំនាន់អាដាមនិងអេវ៉ាដែលបានប្រព្រឹត្តរំលងនឹងមកគឺពួកគេរស់នៅដោយមានការហត់នឿយដោយកម្លាំងញើសឈាមរបស់ខ្លួនគេដោយការដែលលំបាកដោយការដែលវេទនា 그러나 그리스도 예수 곧 여자의 후손의 비밀을 가진 사람의 삶의 방식은 믿음입니다. ក៏ប៉ុន្តែអស់អ្នកទាំងឡាយដែលជាកូនរបស់ព្រះជាម្ចាស់ជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទដែលជាពូជស្ត្រីហ្នឹងគឺយើងរស់នៅដោយពឹងអានលើសេចក្តីជំនឿ 그래서 베드로전서 5장 7절에서 9절에서 말씀하셨습니다. អញ្ចឹងបានជាមានចែងនៅក្នុងពេត្រុសខទី1ចំពោះ5ខ7ដល់ខ9 너희 염려를 주님께 맡겨버리라. ចូលថ្វាយនៅសេចក្តីខកខ្វាយរបស់អ្នកទៅកាន់ព្រះ 이런 주께서 너희를 돌보심이라. ព្រះអង្គសពស្ដីវាថាយកចិត្តទុកព្រះអង្គនឹងយកចិត្តទុកដាក់ចំពោះយើង 근데 마귀가 믿지 않는 자들을 두루 타다 이 우는 사자처럼 믿음이 없는 사람을 찾고 찾아다니고 있다. តែអរិយសន្ធិប្រៀបដូចជាតោគេហៅដែរកំពុងតែដើរស្វែងរកអ្នកមិនជឿ 그래서 너희는 믿음에 굳게 서라. ឆ្នេះហើយសូមឲ្យអ្នករកគ្នាបានចូលយ៉ាងមកមួនដោយទៅលឿ 세상에 있는 너희 형제들도 동일하게 이러한 고난을 당하고 있다. ហើយបងប្អូនរបស់អ្នករកគ្នាផងដែរក៏បានរស់នៅដោយរងការលំបាកតែបញ្ហាដូចតែអ្នករកគ្នា 십자가의 죽으심과 그리스도께서 부활하셔서 지금 나와 함께 계시다는 사실을 확실하게 믿는 믿음 위에 서시기 바랍니다. ដូច្នេះសូមថាយើងរកគ្នានឹងអាចឈរនៅលើសេចក្តីជំនឿដោយជឿយ៉ាងប្រកបច្បាស់តាមរយៈការសង្កត់នៅលើឈើឆ្កាងនិងការដែលមានជីវិតរស់ឡើងវិញរបស់ព្រះយេស៊ូវគឺព្រះអង្គគង់នៅជាមួយយើង 여러분들의 인생과 미래는 하나님이 딱 붙잡고 있습니다. ហើយជីវិតនៅរបស់យើងដូចជាអនាគតរបស់យើងព្រះជាម្ចាស់កំពុងតែចាប់យើងចោល 여러분들을 통해서 캄보디아 살릴 수 있는 교회 운동을 펼쳐 나가시겠다고 하나님이 말씀하고 계십니다. ឥឡូវនេះគឺព្រះជាម្ចាស់កំពុងតែមានព្រះបន្ទូលផងដែរគឺតាមរយៈយើងរាល់គ្នានឹងឯងដែលព្រះទ្រង់នឹងពង្រីកនៅចលនានៃក្រុមជំនុំនៅក្នុងការដែលអាចធ្វើការប្រកាសផ្សាយពីដំណឹងល្អទូទាំងប្រទេសកម្ពុជាយ៉ាងអន្ថើនទៅនឹង 모든 염려를 주님께 맡기고 믿음 위에 서시기 바랍니다. ដូច្នេះចូលយើងរាល់គ្នាបានថ្វាយនៅរាល់ការខកខ្វល់របស់យើងទៅកាន់ព្រះជាម្ចាស់ហើយយើងចូលយ៉ាងជាប់ជួនតាមរយៈសេចក្តីជំនឿវិញ 기도하겠습니다. សូមអធិស្ឋាន 하나님께 감사드립니다. អរគុណដល់ព្រះជាម្ចាស់
창세기 3장의 문제를 바르게 볼 수 있도록 눈을 열어주심을 감사합니다. អរគុណដែលទ្រង់បានបើកភ្នែកឲ្យទង្គង់អាចមើលឃើញអំពីបញ្ហាពិតលោកបាត់ចំពុក3បានយ៉ាងច្បាស់លាស់ 여자의 후손으로 오신 그리스도 예수를 믿는 믿음 위에서 날마다 하나님의 역사를 누리게 하여 주옵소서. ជារៀងរាល់ថ្ងៃសូមឲ្យទង្គង់អាចរីករាយជាមួយនឹងការកិច្ចការអស្ចារ្យរបស់ព្រះជាម្ចាស់តាមរយៈសេចក្តីជំនឿដែលជឿលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលព្រះអង្គគឺជាទ្រង់ដែលយើងមកជាពុទ្ធស្ត្រី 날마다 그리스도 안에서 왕의 권세를 누리게 하여 주옵소서. ជារាល់ថ្ងៃនៅក្នុងព្រះគ្រីស្ទសូមឲ្យទង្គង់អាចរីករាយជាមួយនឹងអំណាចជាស្ដេចស្ដេច 은혜의 법을 누리게 하여 주옵소서. រីករាយជាមួយនឹងច្បាប់នៃព្រះគុណ 십자가의 길의 증인으로 서게 하여 주옵소서. សូមឲ្យទង្គង់អាចឈរជាស្មោបន្ទាល់នៃឆេះឆ្កាងរបស់ផងព្រះអង្គដែរ 예수 그리스도 이름으로 기도하옵나이다. 아멘.